មុននឹងចេញដំណើរត្រូវថែមធម្មពលឲ្យកូនកូនសិនបានចេញបានបើមិនចឹងទេគឺថាស្ដាប់ឃុំល្អូតាមផ្លូវតែឥឡូវហើយបើមិនចង់ស្ដាប់ឃុំល្អូតាមផ្លូវឲ្យធុញទ្រាំក្នុងតិចក្នុងហារតីទេត្រូវតែមុនចេញទៅណារៀបចំឲ្យគាត់បានឆ្អែតឆ្អន់គ្រប់គ្រាន់បានចេញទៅអត់មានការធ្ងួយធ្ងរហើយនេះគឺថាពួកខ្ញុំញ៉ាំទឹកក្រូចច្របាច់គឺមានម៉ាស៊ីននឹងនៅតាមសាធារណៈអញ្ចឹងគឺថាល្អមែនទែនតែម្ដងណាបងប្អូនយើងអាចបជាទិញដោយខ្លួនឯងហើយទឹកក្រូចច្របាច់ថ្មីថ្មីមកអញ្ចឹងណាគឺថាមានរសជាតិឆ្ងាញ់មែនទែនផ្អែមត្រជាក់ហើយមួយកែវអញ្ចឹងតែ2ដុល្លារទេដូចជា2ក្រូច3ក្រូចអីនឹងឯងតម្លៃ2ដុល្លារហើយយើងទិញដោយខ្លួនឯងអញ្ចឹងយើងអាចភេជាមួយនឹងកាតធនាគារឬមួយក៏កាតដែលយើងជីឡានជីទៀសភ្លើងក៏អាចភេជាមួយកាតនឹងបានដូចគ្នានិយាយចំទៅគឺថាងាយស្រួលមែនតើបើសិនជានៅខ្មែរមានម៉ាស៊ីននឹងមួយដាក់អញ្ចឹងតំណងលក់ដាច់ហ่ะហើយនេះមិនមែនត្រឹមតែមានឲ្យញ៉ាំទឹកក្រូចច្របាច់ទេមានតាំងពីនំប៉័ងហតដកដាក់មកតាមទៀតហើយបើកន្លែងនេះវិញគេធ្វើជារោងមួយសម្រាប់ហាត់ប្រាណអញ្ចឹងណានិយាយចំទៅនៅស្រុកនេះមកដូចខ្ញុំថាអញ្ចឹងមានផ្ទះមានកន្លែងហាត់ប្រាណមាន playground សម្រាប់ក្មេងកន្លែងហាត់ប្រាណសម្រាប់មនុស្សចាស់ហើយមើលមានគ្រប់ម៉ូតគ្រប់ម៉ាកចង់ហាត់ដៃហាត់ជើងហាត់ក្បាលពោះគឺកន្លែងហ្នឹងមានច្រើនមែនទែនមានច្រើនជម្រើសសម្រាប់យើងហាត់អីអញ្ចឹងណាគឺមានគ្រប់មុខគ្រប់មាត់តែម្ដងខូចតែខ្ញុំតែខ្ញុំខ្ជិលរឿងហាត់ចឹងចឹងអីខ្ញុំមានអារម្មណ៍ថាហត់ម្ល៉ោះហើយខ្ញុំអត់ចូលចិត្តទេខ្ញុំចូលចិត្តតែជិះកង់ហើយនេះគេធ្វើជារោងបែបហ្នឹងទៅនេះមានមកកកោកសម្រាប់យើងហាត់ចង់ហាត់អីហាត់ទៅហើយបន្ទាប់មកជីម្ដងមិនដាយនេះគឺថាបងប្អូនហើយបន្តការញ៉ាំទៀតនិយាយចំទៅជីកង់នេះមិនដឹងថាជីកង់ហាត់ប្រានឬក៏ជីកង់ដែរញ៉ាំទេហើយទី1ជីកង់ជាមួយកូនណារឹងតែក្ផ្លូវជើងអីគេហៅថាហាត់ណែនល្អហើយប៉ុន្តែបើក្បាលពោះវិញខ្លាញ់ណែនដែរម្ដងបាទអីមិនខ្លាញ់ណែននេះមានតាំងអីគេអារបៀបដូចនំនេះហើយមានតាំងពីទឹកដោះគោមានតាំងពីស្អីសពគ្រប់ដាក់មកតាមបើពួកបងបងខ្ញុំជីកង់បានតែមកសតុះអញ្ចឹងឃ្លៀនឃ្លៀនឈប់ហើយនេះអូខំធ្វើញាក់ញក់ដាក់គេគេធ្វើឲ្យប្រងើយគេធ្វើគេជារឹកប្រុសស្អាតណាបន្ទាប់មកហ្នឹងគឺថាអ្នកចេញដំណើរជីកង់ទៅទៀតហើយហើយនិយាយពីថាអូយបងប្អូនណានេះផ្លូវចុះទៅណានិយាយពីថាគេសบายចិត្តគេសบายអគេណាផ្លូវចុះផ្លូវសំយងហ្នឹងគឺថាមិនចាំបាច់ធាក់ទៅក៏ទៅលឿនដែរតែគេមើលទៅពេលដល់ឡើងទួលនិយាយថាអូធ្ងរលហឹសបន្ទាប់មកហ្នឹងគឺថាដល់លហាពេលល្ងាចនិយាយឲ្យចំទៅជីកង់ពួកខ្ញុំនេះគឺជីកង់ដែរញ៉ាំតែម្ដងណាបងប្អូននេះគឺជាមីស៊ុបរបស់គេអាហ្នឹងសម្រាប់កូនស្រីខ្ញុំបើកូនប្រុសខ្ញុំវិញគឺគេត្រូវការបាយឆាពួកនេះគេញ៉ាំអីហ្នឹងមិនសូវដូចគ្នាទេមួយអត់ចូលចិត្តបាយមួយអត់ចូលចិត្តមីមួយនេះគេអត់សូវចូលចិត្តបាយទេគេចូលចិត្តតែរបៀបមីភីសាឬប៊ឺហ្គឺអីអញ្ចឹងទៅហើយបើមួយនេះដាក់ស្អីក៏មិនសូវទាស់ដែរនិយាយថាអូយហត់ទឹកស្លោវិញដូចឪណាស់បើហត់វិញរត់តែក្តៅក្តៅទេហើយនេះកូនចិនណាអញ្ចឹងលើកសិតតែហត់អញ្ចឹងហើយអានេះវិញគឺជាបាយរបស់ខ្ញុំកាលបើទៅចង់ញ៉ាំស្តេកប៉ុន្តែស្តេកអស់ក៏លេងឲ្យបាយស្លាប់មាន់នឹងមកដាក់មកគឺថាអត់ចិត្តស្ដោកតែម្ដងបាយចង់ផ្អូមហើយអត់ឆ្ងាញ់សោះហ្មងណា